ថ្ងៃនេះយើងនឹងលើកចំនួន4បញ្ហាដែលធ្វើឲ្យអង្គសិក្ខាសាលាទាំងមូលរងចាំនឹងផ្ដល់ជាធៀបចូលទៅកាន់វាគ្មិននីមួយៗដែលបានទទួលឲ្យនឹងផ្ដល់យោបល់ទី1ខ្ញុំសូមរំលឹកអំពីប្រវត្តិសាស្ត្រជាការពិតណាស់កម្ពុជាមានប្រវត្តិទំនាក់ទំនងជាមួយកម្ពុជាចិនមានរយៈពេលយូរលង់ណាស់មកហើយបើតាមតែប្រវត្តិសាស្ត្រខ្ញុំបានអានខ្ញុំបានអានហើយនឹងរៀបចំសរសេរនេះវាស្ដែងឲ្យឃើញថាប្រវត្តិសាស្ត្រនៃទំនាក់ទំនងចិនមុនគ្រិស្តសករាជទៅទៀតចុងក្រោយមកយើងឃើញគេហៅថាចិនមិនមានពាក្យថានគរភ្នំចិនសរសេរថាហ្វូនុំហ្វូនុំក្រោយមកចិនក៏សរសេរថាហ្វូណនហ្វូណនតាមពិតពាក្យនគរភ្នំហ្នឹងគឺពាក្យហ្វូណនហ្នឹងឯងចិនមិនមានពាក្យថានគរភ្នំក៏ហៅថាហ្វូណនទាំងអស់នេះគឺបង្ហាញអំពីប្រវត្តិសាស្ត្រចុងក្រោយមកទៀតយើងឃើញហើយថានៅអង្គរតូចយើងបានឃើញរូបសំណាកអ្នកការទូតចិនមកកម្ពុជាគឺលោកជីតាខ្វាន់ជុកជីតាខ្វាន់ដែលបង្ហាញអំពីប្រវត្តិសាស្ត្ររបស់ប្រទេសយើងទាំងពីរវាជាសោកនាដកម្មមួយដែលប្រវត្តិសាស្ត្រកម្ពុជាបានឆ្លងកាត់កម្ពុជាបានខ្ទេចខ្ទីឯកសារទាំងអស់នោះប៉ុន្តែខ្ញុំអានពីសិភៅរបស់ចិនដែលបកប្រែមកជាភាសាខ្មែរអំពីប្រវត្តិសាស្ត្ររបស់លោកជីតាខ្វាន់នេះបង្ហាញអំពីភាពអស្ចារ្យនៃទំនាក់ទំនងដ៏ស៊ីជម្រៅរវាងប្រជាជននិងប្រជាជនកម្ពុជានិងចិននាពេលសម័យនោះក្រោយមកទៀតយើងឃើញហើយថាប្របាទរដំសេនុដែលជាព្រមរតនកោដលោកបានចែកឋានហើយក៏មានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយលោកជូអេងឡាយដែលបានជួបគ្នានៅឥណ្ឌូនេស៊ីនៅឆ្នាំ1955ហើយលោកមានទំនាក់ទំនងល្អប្រសើរខ្លាំងលែងធ្វើឲ្យកម្ពុជាពូនផ្ដុំជ្រុលនៃប្រវត្តិសាស្ត្ររវាងប្រទេសយើងទាំងពីរឲ្យកាន់តែមានភាពរឹងមាំក្រោយមកទៀតយើងឃើញហើយអតីតនាយករដ្ឋមន្ត្រីគឺសម្ដេចហ៊ុនសែនគាត់បានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយប្រធានាធិបតីលោកស៊ីស៊ីនពីងវាជាប្រវត្តិសាស្ត្រមួយដែលប្រទេសចិនកំពុងតែជួបពិភពលោកកំពុងតែជួបវិបត្តិនៅកូវីដ -19 តែសម្ដេចនាយជោបានធ្វើដំណើរទៅជួបលោកប្រធានាធិបតីស៊ីស៊ីនពីងគេហៅថាបរោះដើរប្រចាំខ្យល់នេះគឺបង្ហាញអំពីទំនាក់ទំនងដ៏ល្អដ៏ប្រពៃនៃទំនាក់ទំនងរវាងចិននិងកម្ពុជាដែលមិនអាចបំភ្លេចបានហើយបានផ្សារភ្ជាប់ជាមួយសម្ដេចអធិបតីបបហ៊ុនម៉ាណែតដែលជាប្រវត្តិសាស្ត្រមួយនៅសម័យថ្មីធ្វើឲ្យមានការរីកចម្រើននៃចំណងមិត្តភាពកម្ពុជាចិនដែលថែបនេះគឺជាចំណុចប្រវត្តិសាស្ត្រ